យមន្ត្រទេសនិកជនជាទីមេត្រីស្វាគមន៍មកកានេតិសិល្បៈកំសាន្តរបស់ទ្រទោ Fresh New ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអភិបិភិរបស់ Justin Bieber និង Hailey Baldwin គឺមិនទាន់បានកាលឡើងជាផ្លូវការនោះទេចំណងស្នេហ៍របស់តារាចម្រៀង Justin Bieber និងតារា model Hailey Baldwin កំពុងតែคล้ายជាចំណាប់អារម្មណ៍ខ្លាំងពីអ្នកគាំទ្រខណៈដែលអ្នកខ្លះនិយាយថាពួកគេរៀបការហើយក្រោយពីមានអ្នកប្រមាញ់បានរូបថតរបស់អ្នកទាំងពីរដល់ចូលទៅកាន់តឡាការក្រុងញូវយ៉កប៉ុន្តែកន្លងមកត្រូវបាន Hailey ច្រានចោលដំណឹងនេះដោយបញ្ជាក់តាម Twitter ថានាងនិងគូដណ្ដឹងប្រដូចនេះមិនទាន់បានរៀបអាពាហ៍ពិពាហ៍ជាផ្លូវការទេថ្មីៗនេះមេធាវីគ្រួសារ Hailey Cheng Record ធ្លាប់បានលើកឡើងពីផលវិបាកប្រសិនបើតារា Hollywood ទាំងពីររៀបការហើយដែលមិនទាន់ចុះកិច្ចព្រមព្រៀងផ្លូវច្បាប់លើបញ្ហាទ្រព្យសម្បត្តិជាមួយព្រោះ Justin មានទ្រព្យច្រើនជាងគូដណ្ដឹងដូច្នេះបើពួកគេរៀបការដែលមិនបានចុះកិច្ចព្រមព្រៀងស្របច្បាប់ជាមួយនោះទេនោះអ្នកដែលខាតប្រយោជន៍គឺជាតារាចម្រៀងប្រុសរូបនេះព្រោះបើអ្នកទាំងពីរលែងលះគ្នា Hailey នឹងទទួលបានទ្រព្យសម្បត្តិពាក់កណ្ដាលរបស់ Justin នៅក្នុងអំឡុងពេលអាពាហ៍ពិពាហ៍និងមុនថ្ងៃលែងលះប្រិយមិត្តរដ្ឋស្នេហ៍ជនជាទីមេត្រីគួរជម្រាបផងដែរថាអ្នកគ្រប់គ្រងកំពុងរងចាំយ៉ាងអន្តរសាដោយសង្ឃឹមថាអភិបិភិរវាងគូស្នេហ៍ដ៏ផ្អែមល្ហែមនេះនឹងកើតឡើងយ៉ាងពិតប្រាកដនៅពេលឆាប់ៗខាងមុខនេះក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property